នេះហើយដែលធ្វើឲ្យប្រវត្តិសាស្ត្រស្រុកយើងតាំងពីមហានគរមកទល់ដីនៅប៉ុណ្ណឹងឥឡូវរក្សាឲ្យបានទៅតើយើងបាត់ដីទៅថៃប្រមាណបាត់ដីទៅវៀតណាមប្រមាណបាត់ដីទៅឡាវប្រមាណប្រវត្តិសាស្ត្រមិនអាចបំភ្លេចទេពិតមែនតែការបោះឆ្នោតនេះមិនមែនជាកាតព្វកិច្ចដែលចែងក្នុងរដ្ឋធម្មនុញ្ញឬច្បាប់បោះឆ្នោតក្តីតែជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលយើងត្រូវបំពេញភារកិច្ចជាប្រជាពលរដ្ឋដើម្បីអនុវត្តសិទ្ធិរបស់យើងក្នុងការជ្រើសរើសអ្នកដឹកនាំប្រទេសព្រោះការសង្គ្រាមមនុស្សមួយក្រុមគ្រប់គ្រងមេដឹកនាំមួយក្រុមតូចណាមួយនោះធ្វើសង្គ្រាមច្បាំងគ្នាបង្ហូរឈាមដើម្បីឡើងកាន់អំណាចប៉ុន្តែអាឡើងកាន់អំណាចរបៀបនេះវាមិនសុខក្រុមដែលចាញ់អត់សុខចិត្តទេទៅកោវេកោឆ្នាំមកកោសងកោសាងកម្លាំងវាយតណ្ដើមយកអំណាចវិញដល់វាយតណ្ដើមយកអំណាចវិញសួរថាសុខនេះអត់សុខទៀតអត់បានសុខទេក្រុមមួយទៀតវិលមកវិញតណ្ដើមអំណាចនេះហើយដែលធ្វើឲ្យប្រវត្តិសាស្ត្រស្រុកយើងតាំងពីមហានគរមកទល់ដីនៅប៉ុណ្ណឹងឥឡូវរក្សាឲ្យបានទៅតើយើងបាត់ដីទៅថៃប្រមាណបាត់ដីទៅវៀតណាមប្រមាណបាត់ដីទៅឡាវប្រមាណប្រវត្តិសាស្ត្រមិនអាចបំភ្លេចទេយើងមិនអាចបំភ្លេចទេតែយើងថាអីឥឡូវនិយាយចឹងមិនមែនថាអូលើកផែនការទៅវាយយកដីកម្ពុជាក្រោមលើកផែនការទៅវាយយកឡាវដីឡាវលើកផែនការទៅដីថៃដែលយើងបាត់បង់មិនមែនចង់និយាយចឹងទេចង់និយាយថាយើងការពារបូរណភាពទឹកដីរបស់យើងដែលមានសពថ្ងៃនេះឲ្យវាគង់វង្សហើយឲ្យមានការវត្តរីចម្រើនបាទនឹងក្នុងនៃប៉ុណ្ណឹងក្នុងនៃប៉ុណ្ណឹងតែយើងត្រូវដឹងប្រវត្តិសាស្ត្រដឹងប្រវត្តិសាស្ត្រកម្ពុជាយើងពីតណាមកតណាអីយ៉ាងម៉េចអីយ៉ាងម៉េចបាទយ៉ាងម៉េចបានជាមហានគរមកដល់នគរតូចបាទខ្ញុំសូមជម្រាបជូនថានៅក្នុងដំណាក់កាលដែលសភាពការសកលលោកមានការវិវត្តស្មុគស្មាញការបំដើមភូមិសាស្ត្រនយោបាយរវាងមហាអំណាចបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សភាពការសន្តិសុខនយោបាយក៏ដូចជាពិសេសគឺការទំនាក់ទំនងសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចការវត្តសេដ្ឋកិច្ចសង្គមពួកយើងដឹងហើយថាសប្តាហ៍ថ្ងៃនេះគឺការដណ្ដើមភូមិសាស្ត្រនយោបាយរវាងលោកខាងលិចនិងលោកខាងកើតនៅតែជាបញ្ហាក្តៅនៅឡើយដែលយើងក៏មិនទាន់ឃើញមានសញ្ញាណាដែលធូរស្រាលធូរស្រាលគឺការដណ្ដើមកាន់កាប់នៅភោគផលលើដីភោគផលក្រោមដីកាន់កាប់នៅភោគផលក្នុងសមុទ្របាតសមុទ្រក្រោមសមុទ្រហើយក៏ដូចជាគ្រប់គ្រងខ្យល់អាកាសដូច្នេះនេះបើយើងនិយាយឲ្យឆ្ងាយបន្តិចប៉ុន្តែការប៉ັດរឿងនេះវាយ៉ាងដូចនេះឯងចឹងហើយធ្វើឲ្យសង្វាក់នៃការផ្គត់ផ្គង់ក៏មានបញ្ហា
ហើយជាក់ស្ដែងកម្ពុជារបស់យើងក៏ទទួលរងនៅបញ្ហាទាំងអស់នោះដែរយើងឧទាហរណ៍ថាបើសិនជាស្ថានភាពការប្រកួតប្រជែងវាមិនចប់ហើយសេចក្តីត្រូវការនៃទំនិញដែលនាំចូលពីកម្ពុជាត្រូវបានកាត់បន្ថយនោះក៏វាធ្វើឲ្យប៉ះពាល់ដល់កម្លាំងសេដ្ឋកិច្ចរបស់កម្ពុជានេះសម្រាប់រយៈពេលខាងមុខប៉ុន្តែយើងសង្ឃឹមជឿថាឥឡូវនេះក៏មានចលនាក៏មានការខិតខំប្រឹងប្រែងដើម្បីនឹងរកដំណោះស្រាយផ្សេងក្រៅពីដំណោះស្រាយដោយវិធានការយោធានេះចង់និយាយថាដំណោះស្រាយដោយសន្តិវិធីតាមរយៈការចរចារវាងភាគីចំនួនទាំងឡាយទោះបីតែមកដល់ពេលនេះមិនទាន់បានឯកភាពជាទូទៅក៏ប៉ុន្មានក៏ប៉ុន្តែប្រទេសច្រើនឡើងច្រើនឡើងដែលហាក់ដូចជាមាននានាការចង់បញ្ចប់សង្គ្រាមនេះដោយការចរចាដោយសន្តិភាពដោយសន្តិវិធីបញ្ហា COVID-19 ក៏បានរំខានដល់យើងទាំងអស់គ្នាដែរដោយដែលយើងបានឆ្លងកាត់ប៉ុន្តែរដ្ឋាភិបាលបានខិតខំប្រឹងប្រែងដោះស្រាយបញ្ហានេះបញ្ហាធាតុអាកាសក៏ជាបញ្ហាប្រឈមដែលយើងបានឆ្លងកាត់តែទោះបីយ៉ាងណាក៏ដោយកំណើនសេដ្ឋកិច្ចរបស់កម្ពុជាក្នុងឆ្នាំ2022កន្លងទៅបានស្ទុះឡើងវិញបន្ទាប់ពីការដែលធ្លាក់ចុះនៅឆ្នាំ2021 2021យើងអត់មានកំណើនសេដ្ឋកិច្ចទេដកថែមទៀតផងដក 3% ដល់ឆ្នាំ2022យើងបានខិតខំប្រឹងប្រែងរីករដ្ឋាភិបាលសម្លេចអគ្គមហាសេនាបតីជួនសែននិងសហការីនៃរីករដ្ឋាភិបាលបានខិតខំប្រឹងប្រែងដើម្បីធ្វើឲ្យសេដ្ឋកិច្ចរបស់យើងមានកំណើនរហូតដល់ 3.5.2% ឆ្នាំ2022ហើយផលិតផលសម្រាប់ម្នាក់ម្នាក់បើសិនណាយើងយកចំណូលរួមមកចែកជាមួយចំនួនប្រជាពលរដ្ឋយើងយើងឃើញថាបានម្នាក់ម្នាក់ក្នុងរង្វង់ $1,700 ដុល្លារជាងដល់ឆ្នាំ2023នេះបើសិនជាសភាពការល្អប្រសើរយើងគ្រោងថាចំណូលសេដ្ឋកិច្ចរបស់យើងវាអាចកើនឡើង 5.6 ឬ 5.7% ហើយចំណូលសម្រាប់ម្នាក់ម្នាក់មកដល់ពេលនេះឡើងដល់ 1,800 ជាងដុល្លារសហរដ្ឋអាមេរិកអញ្ចឹងប្រហែលជាគោលដៅដែលរាជរដ្ឋាភិបាលយើងបានដាក់ថានៅឆ្នាំ2030ធ្វើម៉េចឲ្យកម្ពុជាទៅជាប្រទេសមួយដែលមានចំណូលមធ្យមកម្រិតខ្ពស់ដែលអាចថានិយាយជាក់ស្ដែងក្នុងចំនួនទឹកប្រាក់ប្រមាណ$3,000ឡើងក្នុងម្នាក់ជាការប៉ុតហើយ$3,000នេះអ្នកខ្លះថាខ្ញុំបដាល់បានទេអ្នកខ្លះថាខ្ញុំបានអ្នកខ្លះថាខ្ញុំបានច្រើនជាងនឹងអានឹងធម្មតាវាអញ្ចឹងប៉ុន្តែនេះជារបៀបគិតគូររបស់គេដូចនេះឯងទោះបីយ៉ាងណាក៏ដោយចំនួនទាំងអស់នោះយើងយកមកបែងចែកបាទ
ដើម្បីនឹងជូនប្រជាពលរដ្ឋឧទាហរណ៍ដូចជាការរៀបចំសាងសង់ផ្លូវនេះជាដើមឥឡូវនេះគឺយើងបានទេសិទ្ធិអំណាចកាន់តែច្រើនទៅហើយហើយឆ្នាំ2024នេះខាងមុខនេះ2024ខាងមុខនេះគណៈកម្មការជាតិកំណែតម្រង់វិមជ្ឈការពិសាមជ្ឈការនឹងផ្ទេរបឋមសិក្សាបឋមសិក្សាមតីសាលាការអប់រំកុមារតូចមកឲ្យក្រុងស្រុកខណ្ឌគ្រប់គ្រងហើយក្រសួងអប់រំនៅទទួលខុសត្រូវផ្នែកដែលមិនអាចផ្ទេរបានក្រៅពីនឹងការគ្រប់គ្រងបុគ្គលិកការបើកបៀវត្តការថែទាំសាលាការអេណាដំណើរការជាប្រចាំរដ្ឋបាលនៅក្នុងសាលានឹងបកគលមកឲ្យក្រុងស្រុកខណ្ឌគ្រប់គ្រងទូទាំងប្រទេសច្រើនណាស់ដូច្នេះក្របខណ្ឌនឹងវាមកចំណុះឲ្យក្របខណ្ឌនៅស្រុកនោះនៅក្នុងខេត្តនេះឲ្យការបើកប្រាក់បៀវត្តអីក៏លឿនអីនៅនឹងការតែងតាំងអីក៏លឿននៅនឹងប៉ុន្តែក្រសួងអប់រំនៅតែទទួលខុសត្រូវទី1គោលនយោបាយអប់រំបាទអានឹងមិនអាចទេបន្ទាត់នយោបាយអប់រំមិនអាចប្រឡែងទៅឲ្យស្រុកណាកើតទេខេត្តក៏មិនបានដែរតលើថ្នាក់ជាតិពិសេសគឺបឋមសិក្សាទី2ការបណ្ដុះបណ្ដាលគ្រូណាដើម្បីមានស្តង់ដាមិនអាចថាណាមានសិទ្ធក្រៅពីក្រសួងអប់រំទៅឲ្យសញ្ញាបត្រគ្រូទេគួរបើអត់មានស្តង់ដាទេទៅបង្រៀនសិស្សគុណភាពសិស្សវាមិនដូចគ្នាទេទី3កម្មវិធីសិក្សាបាទកម្មវិធីសិក្សាដូចគ្នាដែរมันអាចថាបដោយឲ្យកន្លែងនេះធ្វើចេះកន្លែងនោះធ្វើចុះបានទេកម្មវិធីសិក្សាតែមួយទូទាំងប្រទេសដូចគ្នាសម្រាប់បឋមសិក្សាក៏ដូចជាសាលាដទៃទៅទៀតហើយទី4អាចនិយាមបាទរូបកសលនិយាមសិក្សារៀនសូត្រនេះអានឹងគឺថានឹងមានបញ្ហាខ្លះទៀតដែលมันអាចផ្ទេបានប៉ុន្តែយើងនឹងផ្ទេផ្នែកគ្រប់គ្រងផ្ទាល់នេះមកឲ្យមូលដ្ឋានទីហោថាតកតងរឿងមួយតកតងរឿងថាគ្រប់គ្រងយ៉ាងម៉េចដើម្បីកុំឲ្យគ្រឿងញៀនចូលក្នុងសាលាណាកុំឲ្យគ្រឿងញៀនចូលក្នុងសាលាកុំឲ្យក្មេងទំនើងនៅក្នុងសាលាអនុមកជាបញ្ហាមួយដែរយើងមើលស្រាលមិនបានដូច្នេះត្រូវមានយន្តការត្រូវមានវិធានការបានច្បាស់លាស់ដើម្បីនឹងធានាសុវត្ថិភាពឲ្យសាលាឲ្យកូនចៅយើងព្រោះកូនចៅយើងគឺថាជាអ្នកស្នងតំពាំងស្នងរស័យអញ្ចឹងបើយើងមិនយកចិត្តទុកដាក់ទេគឺអនាគតគ្នាគឺខូចមកជីវិតបើកាលណាពាក់ព័ន្ធរឿងគ្រឿងញៀនបាទនេះឲ្យមតីនេះវាសំខាន់ណាស់ដែលពីមុនមកយើងវាមិនទាន់បានរៀបចំនេះទេបើឥឡូវនេះគឺថាយើងមានមតិច្រើនណាស់តែក៏នៅខ្វះច្រើនដែរបើប្រៀបធៀបបឋមសិក្សាយើងនឹងរួមគ្នាដើម្បីនឹងកសាងមតិសាលានោះឲ្យបានច្រើនពោះការអប់រំកុមារតូចនេះមុននឹងចូលដល់បឋមសិក្សាគេយកទៅដាក់មតិ3ឆ្នាំ3ឆ្នាំគេយកទៅដាក់មតិដាក់មតិបាន3ឆ្នាំក្មេងនឹងមានអាយុ6ឆ្នាំបានយកទៅបឋមសិក្សាបើសិនមិនបានឆ្លងកាត់ហើយនឹងអ្នកបានឆ្លងកាត់ណាក្មេងពីរហ្នឹងមួយឆ្លងកាត់មួយមិនបានឆ្លងកាត់មតីខុសគ្នាហ្មងហ្នឹងខុសគ្នាហ្មងយើងព្រៃវែងនេះខ្ញុំថ្ងៃទទួលបានរបាយការណ៍ព
ពេលខែទឹកឡើងមកគឺឪពុកម្ដាយធ្វើការទៅឲ្យទុកកូនឲ្យយាយឲ្យតាមើលឲ្យយាយតាគាត់ចាស់ផងកម្លាំងកំហែងគុំសូវមានអញ្ចឹងហើយគាត់បដែតបដោយដែរក្មេងនឹងក៏លងទឹកទៅមានច្រើនករណីមានច្រើនករណីប៉ិនបើមានមតីគេយកដាក់នៅមតីនោះគឺថាវាសុវត្ថិភាពទាំងអស់ទី1បានសិក្សារៀនសូត្រហើយទី2ទៀតគឺថាសុវត្ថិភាពសន្តិសុខណាវាអត់ពាក់ព័ន្ធមានហានិភ័យខ្ពស់ទេនេះហើយដែលយើងកំពុងខិតខំជំរុញការងារហ្នឹងហើយធ្វើម៉េចថាចាប់បង្ខំចាប់បង្ខំឲ្យថ្នាក់ស្រុកហ្នឹងចាប់បង្ខំឲ្យថ្នាក់ឃុំហ្នឹងទទួលខុសត្រូវការងារនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យបានពោះរបៀបគ្រប់គ្រងរបស់យើងពីមុនមកតាមប្រវត្តិសាស្ត្រមកគឺគ្រប់គ្រងតាមបែបមជ្ឈការហ្នឹងវាខ្លាំងពេកបាទខាងលើហ្នឹងគឺក្តោបក្តោបអំណាចសឹងតែទាំងអស់ខាងក្រោមចាំតែខាងលើទេបើលើឲ្យក៏ឲ្យទៅបើមិនឲ្យក៏ឲ្យទៅអដល់ឥឡូវនេះយើងខិតខំរំលែកពីលើមកនេះរំលែកពីលើតាមរបៀប2យ៉ាងទី1ឲ្យមកផ្ដាច់តែម្ដងអំណាចផ្ដាច់គេហៅថាអំណាចទេសិតមកឲ្យណៃសិតណៃឲ្យលុយកណៃណៃចាត់ចែងទៅហ្នឹងហើយធ្វើបានឬមិនបានណៃទូត្រូវចំពោះប្រជាពលរដ្ឋណៃមុនគេហើយទូត្រូវចំពោះរដ្ឋហើយបាទទី2គឺរួមគ្នាគ្រប់តងគេហៅថាវិសាមញ្ញការឲ្យមកក៏ប៉ុន្តែឧបមាថាយើងធ្វើផ្លូវធ្វើផ្លូវឲ្យខេត្តធ្វើអញ្ចឹងក៏ប៉ុន្តែដល់ទូទាត់ថាវិការក្រសួងជាអ្នកគ្រប់គ្រងជាអ្នកផ្ដល់ទៅចប់ថាវិការខ្ញុំឧទាហរណ៍ទេមានរឿងច្រើនផ្សេងនេះនេះហើយជាបញ្ហាអញ្ចឹងបានថាប្រទេសយើងមានប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំដបងខ្ញុំជួបចលនាទូតដើម្បីឲ្យគេជួយទូតបរទេសដើម្បីគេជួយក្នុងរឿងកំណែទម្រង់នេះគាត់ថាកម្ពុជាគួរតែពង្រឹងអំណាចកណ្ដាលនឹងឲ្យខ្លាំងសិនកុំអាលគិតទៅរឿងបែងចែកអំណាចទៅក្រៅព្រោះថាតាមពិសោធន៍តាមប្រវត្តិសាស្ត្រកម្ពុជាអំណាចកណ្ដាលនឹងវាត្រូវបានប្រើប្រាស់យូរមកហើយរបបនឹងនោះប៉ុន្តែវាមិនសុខសប្បាយទេព្រោះថាយើងអត់បានចែករំលែករួមគ្នាទទួលខុសត្រូវទេនៅតែលើនឹងដល់និយាយយូរៗទៅគាត់គ្រប់ត្រួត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 ខ្លាំងជាងគេទៀតខ្លាំងជាងគេទៀតចុះឥឡូវនេះវាទៅមុខហើយការដែលចែកអំណាចចែកអីនេះក្នុងកម្លាំងតម្រងរបស់យើងនេះយើងខិតខំបន្តទៅទៀតអង្គពិធីទាំងមូលទីមិត្តរីជាថ្មីម្ដងទៀតតាមនាមរៀបថាបាលខ្ញុំសូមសម្ដែងនឹងការកោតសរសើរចំពោះក្រសួងសាធារណការដឹងជូនក្រសួងសេដ្ឋកិច្ចនិងវិធោធនីគារអវត្តអាស៊ីដែលបានជួយពន្លឿនក្នុងការរៀបចំនីតិវិធីដើម្បីជំរុញឲ្យគម្រោងលើកម្រិតជួសជុលនិងថែទាំផ្លូវលេខ312នេះអាចប្រកាសបើកការឋាននៅពេលនេះជាមួយគ្នានេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អាជ្ញាធរខេត្តព្រៃវែងក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ដែលបានចូលរួមនិងបង្កលក្ខណៈងាយស្រួលក្នុងការរៀបចំពិធីបើកការឋាននេះព្រមទាំងថ្លែងអំណរគុណដល់ភាគីក្រុមហ៊ុនសាងសង់និងក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសដែលបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការសាងសង់និងត្រួតពិនិត្យបច្ចេកទេស
ខ្សែផ្លូវនេះជូនដល់ប្រជាពលរដ្ឋនៅខេត្តព្រៃវែងទន្ទឹមនេះខ្ញុំក៏សូមស្នើដល់ភាគីក្រុមហ៊ុនសាងសង់និងក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសយកចិត្តទុកដាក់ខ្ពស់ក្នុងការសាងសង់និងត្រួតពិនិត្យបច្ចេកទេសឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសហើយប្រកបដោយគុណភាពនិងសូមការយោគយល់និងអធិស្ឋានពីបងប្អូនប្រជាពលរដ្ឋទទួលរងផលប៉ះពាល់ដោយសារគម្រោងអភិវឌ្ឍន៍នេះផងដែរចំណុចនេះខ្ញុំចង់បន្ថែមបន្តិចថែមយ៉ាងម៉េចមិននេះបានសួរអាដាមសុនធលថាអាចំណៃផ្លូវបើគិតថាផ្លូវ2កន្លងបាទ1ទៅ1ម៉ោងតើគិតពីអាក់ទៅវាប្រមាណម៉ែត្រគាត់ថា20ម៉ែត្របាទ20ម៉ែត្រម្ខាងបើផ្លូវហ្នឹងវា2កន្លងវា4កន្លង2ទៅ2ម៉ោងវា30ម៉ែត្របាទហើយបើអានេះគឺបើមែនទេអានេះទៅគឺអានេះវា20ម៉ែត្រ20ម៉ែត្រផ្លូវលេខ5បាត់ដំបងបំពេញពេញបាត់ដំបងហ្នឹងព្រែកក្តាមបាទព្រែកក្តាមឬក៏ថាបំពេញភ្នំបំពេញបាត់ដំបងប៉ោយប៉ែតនេះនៃគ្រុងដែលនៅមកកណ្ដាលទៀតគិតហើយហើយគឺអាហ្នឹងខ្ញុំឃើញគេបោះបកូលបោះបកូលដីចំណៃផ្លូវហ្នឹងបាទដើម្បីអីដើម្បីដាំដើមឈើបាទដើម្បីដាំដើមឈើអានេះខ្ញុំគិតថាមិនដឹងថាមានគម្រោងអត់ទេណាមិនដឹងទេបើថាបើសិនថាមានគម្រោងដាំអាហ្នឹងក៏ជាល្អដែរព្រោះអញ្ចេះមានប្រយោជន៍ច្រើនផ្លូវយើងធ្វើចឹងហើយតែយើងអត់គ្រប់គ្រងផ្លូវហ្នឹងអញ្ញាធម៌យើងហ្នឹងក៏ណាមួយយល់ច្បាស់តិចផងមិនដឹងទេណាមួយក៏ចេះតែស្លូតបូតពេកឬអីដោយប្រការណាមួយទៀតយើងមិនដឹងទេទោះបីគាត់នៅលោកអីអីវ៉ាន់លើផ្លូវនោះគាត់មិនងាត់មកកតទេណាយើងមើលផ្លូវលេខ1តាំងពីពេញមកមកដល់ហ្នឹងរហូតដល់ខ្វៃរៀងដល់ពេលយើងត្រូវពង្រីកត្រូវពង្រីកទេត្រូវពង្រីកផ្លូវហ្នឹងចំណាយថែមទៀតច្រើនណាដោះស្រាយផលប៉ះពាល់បាទប៉ះពាល់អញ្ចឹងបានតែខ្ញុំថាទេផ្លូវលេខ5ភ្នំពេញបាត់ដំបងភ្នំពេញបាត់ដំបងបាត់ដំបងណែប៉ោយប៉ែនេះគេបោះបកូលស្រាច់ខាងខាងរួចហើយគេដាំដើមកងោដាំដើមកងោនៅតាមដីស្រែហ្នឹងដីចំណីផ្លូវហ្នឹងអញ្ចឹងវាបានផលប្រយោជន៍ទី1ដាំដើមកងោវាមានផ្កាបាទទេសចរអីតាមផ្លូវហ្នឹងសុខភាពតាមផ្លូវវាល្អដែរទី2ទៀតការភារកាភីចំណៃផ្លូវនឹងកុំឲ្យពីណាមករំលោភហើយវាស្រួលព្រោះអានឹងគឺថាដូចមានបលិសយាមនឹងស្រាប់តើកាលណាគាត់ធ្វើលឹះហ្នឹងប្រាប់ថាលឹះហើយនេះអានេះបកូលនេះបកូលនេះដើមឈើនេះជាដីចំណៃផ្លូវអញ្ចឹងបើគាត់ហ៊ានមករំលោភនេះបើទោះ3ថ្ងៃក្រោយថ្ងៃក្រោយទៅដោះស្រាយអត់មានដោះស្រាយគូនយោបាយឲ្យគាត់កើតទេពីព្រោះគាត់មករំលោភដីរដ្ឋសុំទោសនិយាយអញ្ចឹងមិនមែនថារដ្ឋាភិបាលនឹងគឺថាផ្ដាច់ការអីទេប៉ុន្តែយើងទៅយល់គ្នាគោរពច្បាប់ទាំងអស់គ្នាទី3តាក់ទងនឹងចរាចរណ៍បាទចរាចរណ៍ដូចគ្នាអញ្ចឹងការប៉ັດហើយឥឡូវគឺថា
យើងនៅតែព្រួយបារម្ភមានផែនការទស្សវត្តដើម្បីការបន្តចរាចរណ៍ពីនេះដល់ឆ្នាំ30ឲ្យបាន 50% នេះតែឥឡូវនេះយើងដូចឃើញថាវាមិនឯកប្រាក់2022មានការថយចុះថយចុះតែមិនទាន់ជាការពេញចិត្តទេព្រោះឥឡូវថ្ងៃខ្លោចវាលោតដល់10នាក់ដល់ត្រង់5នាក់យ៉ាងតិចក៏ខ្ញុំតែងតែប្រៀបធៀបសម័យសង្គ្រាមសម័យសង្គ្រាមនៅវ័យគ្នានឹងគឺជួនអីមួយថ្ងៃអត់មានស្លាប់មួយទេមួយអាទិត្យអត់មានស្លាប់មួយទេមួយខែអត់មានស្លាប់មួយទេព្រោះអត់វ័យប៉ុន្តែចរាចរធ្វើចរាចររាល់ថ្ងៃមួយថ្ងៃ5នាក់សួរថាណាឆ្លត់ជាព្រោះចឹងណែអាផ្លូវនេះអាផ្លូវអញ្ចឹងមិនសូវគ្រោះថ្នាក់ចរាចរទេប៉ុន្តែយើងសួរថាຕົកផ្លូវនឹងវាអញ្ចឹងដែរដើម្បីមិនគ្រោះថ្នាក់ចរាចរយ៉ាងម៉េចវាអត់គ្រោះថ្នាក់ចរាចរទេប៉ុន្តែវាគ្រោះថ្នាក់រឿងផ្សេងគ្រោះថ្នាក់ត្រង់ថាអភិវឌ្ឍជីវភាពសេដ្ឋកិច្ចប្រជាជនវាអត់បានណាប៉ុន្តែវាគ្រោះថ្នាក់ចរាចរអញ្ចឹងបានថាវាគ្មានស្អីដែលវាល្អអត់ចោះនោះទេវាមានថាទាំងអស់គ្នាអាចតែលើកម្ពស់ការគោរពច្បាប់ចរាចរនោះទៅច្បាប់ចរាចរទៅហើយគ្រប់គ្រងអីចំណៃផ្លូវហ្នឹងគឺបើថាពួកគាត់មកនៅជាប់លើផ្លូវហ្នឹងអឺនាំឲ្យបរិស្ថានវាហុយវាផ្សែងវាអីណៅហើយអញ្ចឹងទៅសុខភាពហើយថ្លង់ទៀតសម្រានមិនលក់បាទហើយជួនអីងាយគ្រោះថ្នាក់ចរាចរណ៍ទៀតស្រុកយើងធ្វើម៉េចឥឡូវយើងថាបន្ទោសក៏វាប្របាក់ដែរប៉ុន្តែការជាក់ស្ដែងយើងត្រូវតែនិយាយដែរដោយសារថាវាយើងចាប់ផ្ដើមអភិវឌ្ឍដែរនឹងពីមុនមានថាវាអត់ផ្លូវដល់អត់ផ្លូវកាលណាមានផ្លូវនាំគ្នាទៅនៅជាប់នឹងផ្លូវនោះដើម្បីបានផលប្រយោជន៍នេះបានផលប្រយោជន៍បានលក់នេះលក់នោះអីបន្តិចតួចឹងទៅគេហៅថាសេដ្ឋកិច្ចក្រៅប្រព័ន្ធណាសេដ្ឋកិច្ចក្រៅប្រព័ន្ធលក់ចេកជាតិចឹងទៅលក់ពងទាណែកូនចឹងទៅលក់ផ្លែស្វាយបេះនៅផ្ទះចឹងទៅលក់ត្រកួនមួយបាច់ពីរបាច់នឹងទៅសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះអញ្ចឹងហើយតែយើងទៅដេញគាត់ក៏វាពិបាកអានេះថាអញ្ចឹងចុះនិយាយមិនមែនតែត្រឡប់ចូលត្រឡប់ឡើងទេបងអញ្ចឹងប៉ុន្តែថាសុំមិនកុំឲ្យមកនៅលើផ្លូវឲ្យវាឆ្ងាយផ្លូវនេះទៅអានឹងជួយអាជ្ញាធរទៅមើលដែលរៀបចំឲ្យគោលយោបាយគណៈបកក៏មាននិយាយដែរតាក់ទងរឿងគឺថាជួយរៀបចំមកដេញណែអឺសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធច្រើនណាស់រាប់មិនអស់សេដ្ឋកិច្ចក្រៅប្រព័ន្ធនោះចាំអានឹងគឺបញ្ហាអញ្ចឹងដូច្នេះគឺចរាចរជាបញ្ហាមួយដែលសូមយកចិត្តទុកដាក់ផងដែរគឺរုပ်ច្បាប់ចរាចរណ៍